នៅពេលម៉ាកូដឹងខ្លួនឡើងវិញគាត់មានអារម្មណ៍ថាថាមពលចម្លែកកំពុងហូរពេញរាងកាយគាត់ជាសះស្បើយហើយព្រៃឈើទាំងមូលកំពុងនិយាយជាមួយគាត់ដុកទ័រអារីយ៉ាបានពិនិត្យសត្វចម្លែកដែលដួលសន្លប់កាលនៅលើមុខរបស់វារូនតូចហើយពន្លឺពណ៌បៃតងរលត់បាត់វានៅមានជីវិតអ្នកជំនាញបុរាណវិទ្យាប្រចាំក្រុមស្រែកហៅគាត់បានរកឃើញគំនូរឆ្លាក់បុរាណនៅលើជញ្ជាំងគុហាគំនូរនោះបង្ហាញពីមនុស្សបុរាណកំពុងត្រូវបានអ្នកថែរក្សាធ្វើការព្យាបាលរបួសដុកទ័រអារីយ៉ានិយាយថាវាមិនមែនជាសត្វចម្លែកទេវាជាអ្នកថែរក្សាព្រៃឈើនេះរាប់ពាន់ឆ្នាំមកហើយពួកគេបានយល់ថាអ្នកថែរក្សាគឺជាសមតុល្យឲ្យនៃធម្មជាតិសំឡេងក្រហមគឺជាការព្រមានដល់អ្នកដែលប៉ុនប៉ងបំផ្លាញព្រៃឈើក្រុមអ្នកវិទ្យាសាស្ត្របានសម្រេចចិត្តការពារអាថ៌កំបាំងអ្នកថែរក្សាពួកគេបានជួយសង្គ្រោះអ្នកថែរក្សាដោយផ្ដល់ថាមពលពីថ្ម Sunstone នៅពេលចាក់ចេញម៉ាកូងាកក្រោយហើយនិយាយថាខ្ញុំនឹងត្រឡប់មកវិញគាត់ដឹងថាជីវិតបានផ្លាស់ប្ដូរជារៀងរហូតគាត់គឺជាផ្នែកមួយនៃព្រៃអាម៉ាហ្សូន